ราชันบ่าราชันราชันนั้นลอตตาไอ้ชื่อในក្នុងเรื่องนี้บ่าไอ้เสื้อชื่อนาเด้ชื่อในក្នុងเรื่องนี้ขมายเฮงบ่าราชันជាមួយឆ្នើមបាទនៅអ្នកពីគឺហៅសាច់គុំបាច់ឆ្អឹងយ៉ាអ្នកថយបន្តិចរាឆាន់ព្រោះថាឆ្នាំមកគួរជាងវិញមកប្រុសឆ្នាំមកគួរជាងវិញយកយកលាងក្រៅមួយទៅលោកអញ្ញាកណាឲ្យអ្នកពីបុកមកកណ្ដាលໄសវៀនពេកកំដៅកណ្ដាលទៅក្បែរក្បែរໄសវៀនពេកមកកណ្ដាលវិញមកព្រោះនៅកណ្ដាលទៅទៅដៃទៅជើងដូចនៅគៀនគៀនໄសវៀនមានលឹកទឹកចិត្តឲ្យមានពេលលឹកទឹកចិត្តឲ្យដាក់ទៅគាត់ខាងក្រៅមួយរបស់ជើងដើមរាឆាន់ពីរជើងបីជើងខាងក្រៅគួតជើងខាងលើយកបដៃស្ដាប់វិញណែណែត្រូវប្រសិទ្ធបណ្ដាបណ្ដាឲ្យដល់នេះជើងរបស់គាត់គឺសឡូនសឡូនដូចជាកាសអញ្ចឹងឡាយោលំដងមួយមួយសម្រាប់កីឡាករសឿនណាមបាត់ខាន់ខត់ខយអត់ធៀនទេបាត់តាទៅចូលតែអត់ធៀនចាញ់ទេអត់បោះតាមមួយខយទៀតហើយបាត់ខាន់សឿនឆ្នាំចាក់ខាងក្រោមគេតែថយពេកមើលតែថយពេកនេះໄວប្រហែលណាណាໄວៗៗពួតពួតអញ្ញាកាបុកអត់តន់ប្រដៃទេបាទទី1អញ្ចឹងអត់ទៅអត់ទៅតន់អឺពីណៃអីទេរំចាំកម្លេងគ្រប់ត្រពីសំណាក់បងប្អូនអ្នកធនតាមនៅតាមផ្ទះបាទដូចជានៅតាមអឺសៃវាកននេះលោកអញ្ញាកាពមានម្ដងហើយបុកបងប្អូនយើងកំពុងតែចាំគាំទ្រច្រើនមែនតើហើយអ្នកភូមិអ្នកស្រុកយើងក៏ចាំមើលរឿងរឿងខ្លួនដែរដែរអ្នកស្រុកខ្ញុំដែរនេះពួកខ្លាំងពេកធ្វើរាឆាន់បបាក់បបាក់ហៀនបុកបាត់ថយហើយថយវិញថយទុកទល់វិញតោះឆ្វេងបាទរត់ចោលរត់ឡើងមកដៃស្ដាំទៀតបង្ការរត់ណាតែមើលទៅរាឆាន់គាត់រត់ដើម្បីមើលសកម្មភាពដៃគូសិនទេតែសំប៉ះមួយដល់ទេបាទទៀតមួយតោះណាអាចោតអ្នកម្នាក់មកជើរត់ចោះរត់ឡើងគូទេពីទឹកពីរីចូលដល់ទឹកទី2ចាំមើលទៅទៀតអត់យ៉ាស្ដាប់មួយខោរបស់រាជឆាន់តាមចូលច្រឡឆ្វេងរាជឆាន់ទីយើងចាក់ទុករាជឆាន់មកជើងស្ដាប់រាជឆាន់មកជើងទៀតបោះបារាយម្នាក់ខោរៀងខ្លួនខោរៀងខ្លួនសងបារាយស្ដាប់របស់កលាករជួនឆ្នើមអ្នកតាមមើលរាឆាន់បាទកីឡាករបដាលមើលតម្រេចខ្លាំងមើលតម្រេចបំពេញគាត់នៅត្រង់នៅត្រង់ហើយបំពេញតែគាត់នៅត្រង់មិនចេះកលែងប្លាប់ទៅណាគឺហើយគាត់អាចតាមគាត់បានល្អតាមនេះគាត់វាយអត់ហើយរាប់គាត់នៅស្ងប់តែបើកីឡាករបែរគាត់កលែងកលាំងគឺហើយចិត្តតូចនឹងប្រហែលណាឡោជវិញគាត់បដៃស្ដាំសងបដៃស្ដាំជួយនេះស្ដាំជួយស្ដាំរាឆាន់តែថយឆ្នាំចូលបោះបដៃស្ដាំអត់ចូលទេអត់ចូលទេរួចមកតាទៀតបោះជង្គង់មួយសានហែមជង្គង់មួយទៀតដល់មុខបែកចាប់កបាត់មកខាងនេះវិញបើទៅចាញ់កម្លាំងកាច់របស់សឿនឆ្នាំនេះរាឆាន់តាមតាក្រោយហើយតែផាមទៅដល់ពានរង្វាន់ចាប់ដើមហើយបាទកឡោ65រជ្ជកាលទី2ទៅរាឆាន់នៅមួយមួយរាឆាន់ចាក់ខាងក្រោមពីរជើងបុកជង្គង់មួយបាទជាយឹមហកតោងដើម្បីយកជំនួយពីលោកអញ្ញាកណ្ដាល
1នាទីចុងក្រោយនៅក្នុងសេតទី2បាត់ខាងក្រោមមួយទៀតរបស់សឿនឆ្នើមបាត់សឿនឆ្នើមនេះដៃគូថយរហូតសងខាងក្រោមវិញតែមិនថយរត់ណាបាត់ថយថែមតែដល់បោះបណ្ដៃតាប់ចូលមុខ1-0តែតាមតដើរបាត់សឿនឆ្នើមបាត់ដៃតាមមួយទៀតថែមមួយទៀតអូបាត់2ដៃរបស់សឿនឆ្នើមធ្វើរាយឆាន់ដួលបាត់ជើងហើយបាទមើលទៅក្របតទល់បានទៀតអត់ក្របបានហើយបាទក៏តរៀងវល់បន្តិច8ហើយបាទធ្លាក់ប្រដាប់ការពារថ្មិញតការប្រកួតទៀតយ៉ាតុងមួយសិនព្រោះថាអាយ៉ាមកជើងអញ្ចឹងកងខាងក្រោយតាត់វិញតាត់វិញតាត់វិញធាក់យកចប់ទឹកទី2បាទទស្សនាបន្តទៀតបាទតើចូលតាត់ជើងក្រោមដេញដេញ1 2របស់រាជឆាត់អោបជាប់រាជឆាត់មិនមែនត្រូវបានយ៉ាងកណ្ដាលរត់18ស្ដាំទៀតហើយសឿនឆ្នើម1 2ចូលគង់ដូរគ្នារត់អត់ទៅជុំទូសសឿនឆ្នើម1 2សងវិញចូលដូចគ្នាផ្ទៃមុខកាប់ដៃចូលអត់គង់របស់រាជឆាន់ចូល2 3ជង្គង់តែសឿនឆ្នើមនៅតែបន្តដើរចូលកាប់ដៃស្ដាំបើកមុខរបស់សឿនឆ្នើមនៅតែបានផលចូលចាប់ជាថ្មីរុញរាជឆាន់អត់ដឹងជ្រុងមកគោក្រហមសំផនសំខាន់ប្របែកតែទៀតហើយសឿនឆ្នើមបាច់ដដែលបាច់ដដែលបាច់ទេវ៉ៃឲ្យរត់ទៅកន្លែងទុកលមុនដើរស្ដាំថយទៀតថយដើរស្ដាំថែមរត់ហើយដួលកន្លែងមុំមកលក្ហមខ្លួនឯងលើកទីប្រហែលជាលែងងើបាច់តាមមើលសភាពបាទញ៉ាកដាររាប់ផងផ្ទះផងតាមបីតាមបីតាមបីសឿនឆ្នើម